យ៉ាកាសបែបធម្មពីពីក៏បានតែដងកូនខ្មែរជួយយកអាសាបង្កើតមូនិធិបង្កើតមូនិធិជួយដល់សង្គមជួយដល់សង្គមមានបរិច្ចាគឈាមមានដល់ខាងវិការពីតែ 107.5 អង្សក្រាបសំទោសនឹងសេចក្តីថាកូនចៅឈប់ចាញ់បោកបរទេសដែលប្រើប្រាស់សារធាតុគីមីបំផ្លាញប្រមៃកុងគីប្រមៃធរណីនិងសុខភាពខ្លួនឯងតទៅទៀតហើយកូនចៅសូមបដិញ្ញាចិត្តថាដាំដាមជីវិតនិងមិនប្រើប្រាស់ថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញផងដែរចាំស្វាគមន៍មកកាន់ម៉ោងទី3បន្តចាំម៉ោងនេះម៉ោងស្នេហាគ្រូសាស្ត្រការសិក្សាហើយសម្រាប់ background មិញនេះគឺបទចម្រៀងនេះមានចំណងចេញថាវីរៈកំណត់ប៉ាត់លោកអាចារ្យអេចាដែលមិនមែនខ្ញុំជាអ្នកចាក់ទេគឺដោយសារតែមានការសំណុំពរពីព្រះមិត្តរាប់លានអ្នកចាគឺឲ្យនេះខ្ញុំចាក់គឺខ្ញុំក៏សម្រេចចិត្តចាក់តែម្ដងចាហើយបើសិនជាចាក់ទៅមានការកាត់លុយឬក៏កាត់អីគឺព្រះមិត្តត្រូវតែទិញផលិតផលសុខភាពពីខ្ញុំដើម្បីជាការឲ្យមកខ្ញុំវិញអញ្ចឹងតាក់តងមកលេខទូរស័ព្ទខ្ញុំ0612 23 24 25 0612 23 24 25អញ្ចឹងខ្ញុំមានទៅមានមកដើម្បីជាការដោះដូរគ្នាអញ្ចឹងណាព្រះមិត្តចាអរគុណតាចូលកម្មវិធីហើយហើយថៃអើមិនបាក់បាក់កម្មវិធីចុះហើយលក់ដូរហើយអញក៏មិននិយាយទៅអញទៅក៏ចេះតែនិយាយតែលក់តែដូរហ្នឹងតែអីអរគុណ spot ទេហើយមកអរគុណ spot ខ្ញុំមកដឹងអើមកអរគុណ spot អលឿនអញប្រញាប់យើងស្នេហាចាចាយើងអរគុណតែកាន់តែសកលបឋមរបស់យើងនៅក្នុងកម្មវិធីមានកង់ flong ចាសម្រាប់អ្នកដែលគាត់ចង់ទិញឆ្នាំងសាក់ឬក៏ឡូវហ្នឹងគឺមួយមួយមាន power bank គ្រប់គ្នាអញ្ចឹងបើសិនជាចង់បាន power bank ដែលមានគុណភាពខ្ពស់ complete brand របស់កង់ flong ជាផលិតផលដែលមានគុណភាពខ្ពស់ standard តែម្ដងហើយតម្លៃវិញក៏សមរម្យអាចឲ្យយើងទទួលយកបានដែរប្រិមិត្តអាចតែអ្នកតំណងហោទិញបាននៅគ្រប់បញ្ជរកង់ flong store នៅទូទាំងប្រទេសឬក៏តែអ្នកតំណងទៅលេខទូរស័ព្ទរបស់កង់ flong ដែរផ្ទាល់0167777075និងអរគុណបន្តទៀតទៅកាន់ម្សៅទៅដោះគោ Frank BB សម្រាប់អ្នកដែលគាត់មានកូនទុយទុយហើយចង់បានម្សៅទៅដោះគោដែលមានគុណភាពខ្ពស់គឺ complex អ្នកឃើញទៅដោះ Frank BB ដែលជាជំរឿនដ៏ល្អបំផុតសម្រាប់កូនរបស់លោកអ្នកហើយសម្រាប់កម្មវិធីពិសេសចាសសម្រាប់កម្មវិធីពិសេសអ្នកដែលគាត់ទិញ Frank BB ឥឡូវនេះគឺសម្បកកំប៉ុងទូច12កំប៉ុងដូរបាន2កំប៉ុងទូចនិងសម្រាប់កំប៉ុងធំ6កំប៉ុងដូរបាន2កំប៉ុងទូចផងដែរអញ្ចឹងអ្នកដែលគាត់ចង់សួរប៉ុបអានេះដល់នឹងហាប់ដូចនេះហើយគេផ្ដាសាយគេថាចាឲ្យថាគេដកនឹងហើមអាគេកំពុងអរគុណ spot ឡើងចង់អារម្មណ៍ចាហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់តាក់តងទៅមិនសាយទៅដល់កូន Frank BB ជាជំរឿនល្អបំផុតសម្រាប់កូនរបស់លោកអ្នកតាក់តងទៅលេខទូរស័ព្ទ012 800 9721និង Storm ចាដែលជាឆ្នាំលេបផ្ទះស្តង់ដារមកពីជប៉ុនហើយមានការត្រួតពិនិត្យមានឆ្លងកាត់ឡាបូអីត្រឹមត្រូវផងដែរពីខាងប្រទេសថៃចាសម្រាប់អ្នកដែលគាត់ចង់ទិញឆ្នាំលេបផ្ទះដែលមានគុណភាពខ្ពស់ធន់ជាប់ពណ៌បានយូរហ្នឹងគឺ complex storm ចាតាក់តងទៅ092 800 283ចាអរគុណបន្តទៅ KW Lady Serum ចា KW Lady Serum ណាប្រហែលស្ដាប់របស់យើងចាហើយ
ឲ្យខ្ញុំនិយាយ KW Lady Serum ហុចប្រេងម៉ាស៊ីន Bestia មកចាហ្នឹងឯងគឺ KW Lady Serum ប្រហែលមានស្ដាប់ជារូបមន្តសម្ងាត់របស់ស្ត្រីចាជួយបំបត្តិសម្រាប់លោកអ្នកដែលគាត់មានបញ្ហារឿងធ្លាក់សរមាស់ឬក៏មានក្លិននៅតំបន់ពិសេសរបស់ស្ត្រីហ្នឹងគឺលោកអ្នកអាចប្រើបាន KW Lady Serum បង្កើនភាពជឿជាក់និងបំបត្តិក្លិននៅចំណុចពិសេសចាអញ្ចឹងមួយដំណាក់រាល់យប់ចាបញ្ចប់រាល់បញ្ហារោគស្ត្រីសម្រាប់ព័ត៌មានបន្ថែមឬក៏ប្រិមត្តបើយើងដែលគាត់ត្រូវការទិញ KW Lady Serum ចា0 7 2 3 6 1 0 7 7 2 3 6 1ចាចាអរគុណនិងអរគុណទៅកាន់មកជាឡាជាឆ្នាំថ្មីសិស្សបារាំងដែលសំឡងពីធម្មជាតិសិក្សាតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានឆ្នាំថ្មីដែលមានគុណភាពខ្ពស់ជាផលិតផលរបស់ប្រទេសថៃលោកអ្នកអាចប្រើបានជាមួយនឹងមកជាឡាតេតងហត់ទិញបាននៅក្រុមបណ្ដាទីផ្សារឬក៏តេតងទៅលេខទូរស័ព្ទ012 816671ចាអរគុណតែសូមសំណួរសិស្សហាពីប្រិមស្តាប់បងយើងមកចាហ្នឹងហើយសូមពីខាងប្រិមរបស់យើងអ្នកមីតេតងមកគាត់ចង់សួរទីកញ្ញាគីឡូគាត់ថាគាត់មានកូនស្រី2នាក់ណាកូនស្រីច្បងរៀបការហើយនៅកូនស្រីបើកូនស្រីបើនោះអាយុ24ឆ្នាំចាឥឡូវហ្នឹងគាត់បានផ្សំផ្គុំកូនរបស់គាត់ហ្នឹងឲ្យទៅរៀបការជាមួយមនុស្សជំនឿផ្សេងអញ្ចឹងណាចាឥឡូវកូនរបស់គាត់ហ្នឹងគឺអត់ចង់រៀបការទេតែក៏អត់ប្រឆាំងអីដែរចាឥឡូវសុំគេខ្ញុំមកមានបន្ទាន់មួយសិនណាសុំបើមានបន្ទាន់ពីខាងព្រះមេស្តាបងយើងដែលបានកោបឋមធំពីកងហ្វ្លុងចាឡូជំរាបសួរអស់ជួយតិចជួយការជំរាបសួរចាចាអ្នកមីងមានព័ត៌មានបន្ទាន់ណាណាវិញចាខ្ញុំឃើញមនុស្សដូចជាចង់ទឹកមកលុយស្ពានបែកសម្រងស្ពានបែកសម្រងជាមនុស្សប្រុសឬក៏ស្រីដែរណាមីងមនុស្សប្រុសខ្ញុំមនុស្សតែខ្ញុំកំពុងតែចាប់ហ្នឹងអញ្ចឹងអត់ទាន់ឃើញអ្នកណាជួយទេអញ្ចឹងចាតែសមាគមតែជួយអត់ទីជួយតិចទៅមនុស្សប្រុសអាយុប្រហែលជាប្រហែលឆ្នាំណាអ្នកមីងចាដូចជាមិនជាជាចោលហ្នឹងខ្ញុំ20ជាងហ្នឹង20ឆ្នាំជាងចាឥឡូវហ្នឹងគឺកំពុងតែប្រទៀងតង់មួយមនុស្សស្រី2នាក់ទៀតចង់លោតពីលើស្ពានហ្នឹងហ្នឹងហើយចាចាចាអ្នកមីងឥឡូវយើងកំពុងតាក់ទងទៅខាងសមត្ថកិច្ចមានអាជ្ញាធរនៅខាងមកគាត់ចេញទៅណាមីងណានៅកដាស្ពានហ្មងឬក៏មិនដែរមីងនៅខាងតាខ្មៅច្បាស់ទៅចាចានៅចំកដាស្ពាននឹងតែម្ដងចាហ្នឹងហើយអរគុណអ្នកមីងក្រុមការងារបងយើងកំពុងតាក់ទងទៅខាងសមត្ថកិច្ចនៅខាងចំណុចហ្នឹងហើយវាមាននៅខាងតាខ្មៅមួយនឹងខាងច្បាស់អំពៅតែតែទាំងពីរទៅព្រោះនេះគឺមានមនុស្សប្រុសម្នាក់វ័យប្រហែលជាខ្ទង់20ឆ្នាំគាត់ថាហ្មងលោតទៅលើស្ពានហ្នឹងហើយមានមនុស្សស្រី2នាក់ទៀតកំពុងជួយទាញអញ្ចឹងប្រជាពលរដ្ឋដែលជិះកាត់ម្ដងហ្នឹងឯងឃើញក៏ជួយខាត់ខាត់ផងក៏លោប៉លិកតអត់តាន់អញ្ចឹងឯងសមត្ថកិច្ចជួយប្រញាប់ចេញទៅអន្តរាគមន៍នៅកន្លែងកាត់ហេតុផងទីតាំងគឺនៅចំណុចស្ពានប្រេសសម្រោងឯស្ពានហ្នឹងដូចឥឡូវដូចជ្រុះធំចាស់បោតតំណែងពីជ្រុះច្បាយនេះចាលឺមកលហោចាជ្រុះច្បាយគេធ្លាប់លឺថានៅជ្រុះច្បាយគេមានប៉លិសហ៎គីឡូមានប៉លិសនៅយាមតំបន់ស្ពាននិយាយទៅប៉លិសប្រចាំការនៅស្ពានហ្នឹងឯងនិយាយថាឲ្យទៅលោតដល់ប៉លិសចាប់ឯងហ៊ានលោតដល់ចាំមើលដល់ប៉លិសចាប់ឯងចាអញ្ចឹងពេលគេលោតទាំងទាំងច្បាយមកលោតនៅព្រៃសមងវិញចុះព្រៃសមងមិនដាក់ប៉លិសដែរទៅហ្នឹងហើយអើក៏លោតថាគាត់ពីខណ្ឌគាត់ប្របាក់ធ្វើការអីចឹងណាពីខណ្ឌបានប៉លិសពីកន្លែងមកតែចាអើក៏លោតគាត់ប្រចាំគ្នាអញ្ចឹងទេប្រចាំមិនទួនទីលោតមែននេះនេះប្រៃមកក៏ប្រាប់ឯងបងឥឡូវមកយាយបងជួយនៅក្រុមបងមានអ្នកគេហាមឃាត់គាត់បាននៅបងអូខ្ញុំនៅកណ្ដាលស្ពាននេះបាក់ឡាននេះចាចាឥឡូវគាត់លោតបាត់ឬក៏អូតបាត់អស់ហើយអូចាចាបងចាទេវិញផងឥឡូវត្រូវគ្នាវិញតបាត់អស់ហើយពូណាមិនទៅណាទេយើងមកមើលមិនឃើញអូអញ្ចឹងមានន័យថាលោកពូគាត់ជិះកាត់ទៅអត់ឃើញទេចាអូចាចាអរគុណថ្ងៃប្រហែលជាអាចគាត់ត្រូវគ្នាវិញឬក៏គាត់យ៉ាងម៉េចទៅថាបើសិនជាគាត់លោតពីរអ្នកនោះគាត់និយាយមកត្រូវគេពីរអ្នកនោះតែនេះលោកពូក៏ប្រាប់ថាជីលើស្វៀនគឺស្ថានភាពស្ងប់ស្ងាត់បែបធម្មតាទេហើយនិយាយទៅគ្នាអញ្ចឹងនេះជាព័ត៌មានបឋមឯងយើងអត់ទាន់ដឹងថាម៉េចឬក៏ប្រិមិត្តរបស់យើងដែលគាត់ធ្វើតំណែងឆ្លងកាត់មុនហ្នឹងឃើញថាមានមែនក៏ជួយតាក់ទងមកកាន់វិស័យ IVC ផងព្រោះព័ត៌មានបឋមហ្នឹងថាមានមនុស្សស្រីម្នាក់ដែលគាត់ប៉ុនប៉ងលោតមនុស្សប្រុសចាប៉ុនប៉ងស្លាប់ខ្លួននៅស្វៀនព្រៃសមងហើយមិញប្រិមិត្តរបស់យើងអនអែក៏ថាជីកាត់ហ្នឹងស្ថានភាពគ្មានអីផងស្ងាត់ខឹងហ្នឹងហើយចាហ្នឹងហើយអរគុណតើឥឡូវយើងសុំបន្តសនុស្នាហាមកហ្នឹងហើយសូមបន្តបន្តិចព្រោះណាមីងគាត់ថាគាត់មានកូនស្រី2នាក់ម្នាក់កាហើយម្នាក់ទៀតមិនតាន់កាទេអាយុ24ឆ្នាំហើយគាត់បានផ្សំកូនកូនរបស់គាត់ឲ្យទៅរៀបការហើយកូនរបស់គាត់ហ្នឹងអត់ចង់អត់ស្រឡាញ់ម្នាក់ហ្នឹងទេក៏ប៉ុន្តែមិនចំទាស់ចាស់ព្រមតាមទាំងដែលខ្លួនអញមិនពេញចិត្តតែតាមអូខេដែរតែមិនអូខេចាហ្នឹងហើយហើយគាត់ថាដល់ពេលតែមិនស្រឡាញ់ហ្នឹងហើយឥឡូវហ្នឹងគាត់បានដេញពលាដេញហើយគឺការខែ3ចាស់ខាងប្រុសមិនវាយស្រូតដែរហ្នឹងហើយខាងប្រុសមកអើខាងប្រុសអីគឺគេពេញចិត្តកូនរបស់គាត់តែមើលទៅកូនរបស់គាត់វាថាអត់ពេញចិត្តខាងប្រុសហើយចឹងណាចុះមកមិញដឹងទៅគាត់ពេញចិត្តទេនៅឲ្យការទេហ្នឹងហើយដល់ពេលគាត់កេងយូរយូរទៅពីអ្នកប្តីរបស់គាត់យកមិញនេះគាត់មានអារម្មណ៍អាណិតកូនចាចាហើយគេក៏បានប្រកបថ្លៃបណ្ណាការហ្នឹងគេឲ្យពាក់កណ្ដាលហើយឥឡូវហ្នឹងអ្នកមិញចង់សួរថាតើគាត់គួរតែផ្ដាច់ពាក្យវិញឬមួយក៏យ៉ាងម៉េចចាគាត់ថាបើសិនជាផ្ដាច់ពាក្យហ្នឹងតើគេមានការគុណមួយជា2អត់ទេខាងប្រុសគេទាសំណងវិញណាឬមួយក៏មិនដែរចា
ចាអ្នកមីងចង់ហាវ័យលះដកលះអត់ទេអានេះគេលោកគាត់ឃើញសភាពកូនគាត់ចិត្តដល់ហើយអញ្ចឹងបានថាគាត់វ័យលះដកលះហ่าចង់ហាគាត់សម្រាប់ចិត្តថាឲ្យកូនកាក៏គាត់ដល់ពេលគាត់ដកចិត្តវិញក៏គាត់គាត់នៅមានមនុស្សចេតនាសម្រាប់កូនណាតែបើពុកម្ដាយខ្លះមកចំនួនណាអេទៅដល់កម្រិតហ្នឹងហើយតយូទៅដល់ពេលនឹងហើយគឺរៀបចំការអីមិនម៉ាគាត់ថាតាកូននៅមួយគ្នាស្រឡាញ់គ្នាតែនេះអ្នកមីងនៅមានធម៌មេត្តានៅគាត់ថាអឺខ្លាចកូនពេកមិនចូលភាសាមិនប្តីខ្លាចថាអឺកលោកូនការមួយគេឲ្យប្របាអីអញ្ចឹងណាណាមួយមនុស្សតែអត់ពេញចិត្តចិត្តដឹងឯការវាចេះតែកើតទុកអីអញ្ចឹងណាចាឥឡូវគាត់សួរថាតែសងថ្លៃបដាការគេវិញអត់គេមានប្តឹងគុណពីយាយអត់គាត់មួយប្តីគាត់យកមីងហ្នឹងគាត់ថាចង់ផ្ដាច់ពាក្យវិញព្រោះដោយសារណាត់កូនតែគាត់អត់បានប្រៀបខាងប្រុសទេហើយកូនបោកគាត់ព្រឹកមិញនេះគាត់គ្រាន់តែនិយាយគាត់និយាយថាកូនបើសិនជាកូនអាចអត់ពេញចិត្តទេអឺម៉ែជូនពាក្យតាគេវិញឲ្យលោកឲ្យញុំហ្មងអឺហ្នឹងហើយគាត់ថាឡាជួងការគ្នានេះក៏ប៉ុន្តែគ្នាអត់ហ៊ានណាអត់ស្រឡាញ់ម៉ែហ្នឹងហើយឡានគាត់ថាគាត់គួរតែប្រាប់ខាងប្រុសវិញតាមត្រង់ឬមួយក៏មិនហេះបើសិនជាប្រាប់គេតាមត្រង់គេមានការអឺអីគេផាក់លុយមកយោអាហ្នឹងវាអាស្រ័យទៅលើយើងនិយាយយើងនិយាយគ្នាទាំងសងខាងចាវាអាចនឹងមនោសញ្ចេតនាអ្នកមីងស្គាល់គេតែគាត់ថាបើតាមច្បាប់ខ្ញុំអត់ច្បាស់ហេះប្រមិត្តថាគេមានគុណនឹងតម្លៃអីមិនចេះតែខ្ញុំធ្លាប់ឃើញអ្នកនៅស្រុកខ្ញុំអូថាពេលកាលហ្នឹងគាត់ការហើយគាត់ប្រកបថ្លៃបដាការគេនឹងបានច្រើនទៀតគេថាបើសិននេះក្នុងលក្ខខណ្ឌដែលការហើយកូនយើងអត់ព្រមជាមួយកូនគេណាឪពុកម្ដាយខាងប្រុសគេនិយាយណាអាហ្នឹងក្នុងលក្ខណៈការហើយតែបើនៅក្នុងលក្ខណៈភ្ជាប់ពាក្យដូចជាអត់មាននេះចាឯក្នុងលក្ខណៈភ្ជាប់ពាក្យក៏អាចមានអញ្ចឹងដែរតែអញ្ចឹងចាហ่าចាបើតាមច្បាប់ខ្ញុំមិនដឹងថាមានអត់ទេតែសម្រាប់មនុស្សសំដីខាងក្រៅជួនកាលមុននឹងពេលគាត់ប្រកលលុយឲ្យគឺគាត់បាននិយាយហ៎ឥឡូវខ្ញុំប្រកលលុយឲ្យអ្នកឯងបើសិនជាកូនខ្ញុំសុំផ្ដាច់អ្នកខ្ញុំសុំសងអ្នកតម្លៃនឹងគុណ2អញ្ចឹងទៅឬក៏កូនអ្នកផ្ដាច់កូនខ្ញុំអត់ទេមិនគេនិយាយអញ្ចឹងមែនតាគេនិយាយគ្នាមុនមែនតែគ្រាន់តែថាវាដោយបុគ្គលទេអ្នកខ្លះក៏គាត់គិតដល់រឿងហ្នឹងអ្នកខ្លះក៏គាត់ថាអឺវាមិនអីគាត់មនោសញ្ចេតនាគាត់អាចនៅយល់លេងអញ្ចឹងណានេះបើសិននៅក្នុងលក្ខខណ្ឌដែលអ្នកមីងទៅនិយាយជាមួយគាត់រៀងក្តៅដែរវាចិត្តដល់ថ្ងៃដល់អីហើយស្រាប់មកឆ្លើយអញ្ចឹងវាអាចនឹងគាត់អារម្មណ៍មិនល្អមកយើងគាត់ក៏ទាគុណ2អីចឹងទៅឬក៏ដោយសារតែការមនោសញ្ចេតនាអ្នកមីងរាប់អានគ្នាជាមួយនឹងគាត់មកយូរហើយអឺនិយាយគ្នាទៅធ្វើម៉េចបាក់ក្មេងវាមិនពេញចិត្តឲ្យទៅទាទៅគុណទៅចែកធ្វើអីអីចឹងទៅចាហ្នឹងអាស្រ័យទៅលើការនិយាយមួយគ្នាមនោសញ្ចេតនាការស្គាល់គ្នារបស់គាត់ទាំងពីរហ្នឹងទេតែបើតាមច្បាប់ហ្មងខ្ញុំមិនដឹងថាគេមានអញ្ចឹងដែរអត់ទេប្រហែលតែគាត់ថាដែលយើងឃើញរាល់ដងហ្នឹងគឺភាគច្រើនគឺគេធ្វើអញ្ចឹងតែពេលមានបញ្ហាអីគឺគេសងអញ្ចឹងបើសិនជាខាងណាអ្នកសុំបែកខាងណាមុនឥឡូវថោថាគីឡូចូលសួរខ្ញុំហើយដល់ពេលហេពេលខ្ញុំអត់ពេញចិត្តអត់ពេញចិត្តអញ្ចឹងខ្ញុំមិននិយាយទេតែដល់ពេលចិត្តដល់ថ្ងៃការខ្ញុំសុំឲ្យម៉ាក់ខ្ញុំផ្ដាច់ពីអញ្ចឹងថោថាខ្ញុំបានបដាការ2គីឡូ5000ខ្ញុំត្រូវសងទៅខាងគីឡូវិញ10000ព្រោះយើងអ្នកសុំផ្ដាច់ខាតគេសងគុណអញ្ចឹងហ្នឹងហើយអាហ្នឹងអញ្ចឹងឯងចាហ្នឹងហើយចង់ប្រាប់ម្នាក់នេះតែគាត់ធ្លាប់ដឹងហ្នឹងឯងជួយចូលរួមផងចាអរគុណតែសុំទៅសំណួរបន្តទៀតណាមីគីសំណួរពីខាងបងផងម្នាក់ដែលគាត់ថាគាត់នឹងគួរតឹងគាត់ជាប់ពាក្យចិត្តមួយឆ្នាំហើយប៉ុន្តែជាប់ពាក្យចេះទៅជួយឲ្យឯងជ្រួចច្បល់ចង្ការដែរបាទកុំតន់ជ្រួចច្បល់នេះដល់ពេលហើយបងឯងមើលត្រាប់ថាជាប់ពាក្យបានចិត្តមួយឆ្នាំត្រាប់ថាខាងស្រីម៉ាយាក់ខ້ອຍនឹងគឺដើរលេងមួយសង្សារចាស់ដាច់យប់រហូតចុះម៉ោង2 10ម៉ោង1ម៉ោង2 10ម៉ោង1រាល់ថ្ងៃដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងទៅគាត់មានអារម្មណ៍ថាគាត់អន់ចិត្តហ៎អូអីអត់គិតថាអត់អន់ចិត្តទៀតហ្នឹងហើយគេដើរលេងមួយគ្នាពី10ព្រោះធ្វើអន់ចិត្តទៅចិត្តត្រជាក់ម៉ែហើយហើយហើយហាមគេអីហើយហាក់អត់ព្រមស្ដាប់ពេកហ៎ខាងស្រីថាម៉េចគេថារឿងគេហេសង្សារចាស់គេបំពេញចិត្តផ្ដាច់ពាក្យទៅចុះអញ្ចឹងមានន័យថាពួកគាត់ភ្ជាប់ពាក្យហ្នឹងមិនបខំទាំងសងខាងបខំពីឪពុកម្ដាយមានការរៀបចំពីចាស់ទុំឬក៏ពួកគាត់ស្រឡាញ់គ្នាខាងស្រីពេញចិត្តគាត់ហើយទោះគាត់ចង់សុំផ្ដាច់ពាក្យក៏ខាងស្រីគេអត់ព្រមដែរដោយសារអីម្ដាយគេអត់ព្រមហ៎ចាអត់ព្រមអត់ប្រដាប់ទៅថាគាត់ម្ដាយខាងស្រីនឹងស្រឡាញ់ច្រឹកគាត់អីចឹងចឹងណាតែឥឡូវគាត់ចង់ធ្វើម៉េចវិញមកផ្ដាច់ពាក្យទៅដូចប្របាក់ហ្មងណាប្របាក់មិនបើឯងចង់ឲ្យថាអញ្ចឹងឥឡូវសំខាន់មកឯងស្រឡាញ់គាត់កម្រិតណាបើសិននៅស្រឡាញ់គាត់ខ្លាំងហើយបើឯងអត់មានលទ្ធភាពក្នុងការនិយាយណែនាំគេទេឬក៏ពេលដែលគាត់បើឯងនិយាយទៅគាត់វាអត់មានចូលទៅជាគាត់សោះបើឯងត្រូវតែផ្ដោតទៅនឹងហ្នឹងឲ្យឪពុកម្ដាយគាត់អត់អាចទុកចឹងបានទេអត់អាចទុកអញ្ចឹងបានទេចាំបន្តថ្ងៃការទៅហើយវាមានបញ្ហាវាមានកាន់តែធំចាទោះបីអញ្ចឹងទោះបីគាត់ដើរលេងដល់យប់ប៉ុណ្ណឹងតែទោះបីគាត់មិនមានអីអីជាមួយគ្នាក៏ដោយអានេះខ្ញុំឧទាហរណ៍ជួងកាគេគ្រាន់តែដើរលេងគីឡូគេមិនមែនភ្លោកផ្លាប់ភ្លោកផ្លាប់ចឹងទេអាមនុស្សដល់2 10យប់ហើយអត់មិនកាតែឲ្យថែអត់យល់គេដល់1ម៉ោង2ក៏គេអាចថែខ្លួនគេបានដែរអូហេនៅក្នុងករណីហ្នឹងវាមានឥឡូវយើងនិយាយអញ្ចេះបើយើងគាត់ទៅអញ្ចឹងវាមាន2ផ្លូវខ្ញុំថាដល់2 10យប់ហ៎តែចាញ់កន្លះម៉ោងណាហ៎ហ្អាយគេផ្សេងវាសមនឹងឈ្មោះហើយវាត្រូវហើយ
តែចង់និយាយចេះបើសិននៅក្នុងលក្ខខណ្ឌជួនកាលគាត់ដើរទៅដើរលេងជាមួយសង្សាររបស់គាត់ហ្នឹងគាត់មិនបានទៅអីអីជាមួយគ្នាទេក៏ប៉ុន្តែយ៉ាងណាក៏នៅតែវាអត់សមគឺវាអត់ត្រូវមានគូតដឹងហើយមិនបាច់ចាំបាច់ថាតោះគូតដឹងហ្នឹងត្រឹមសង្សារដឹងហើយទៅដើរលេងមួយសង្សារចាស់គេមិនសុខចិត្តចា៎ចា៎អញ្ចឹងបើសិនជាម៉ែឯងនិយាយទៅគាត់ស្ដាប់មិនចូលដែរទេម៉ែឯងក៏ស្រឡាញ់ឪពុកម្ដាយខាងស្រីមិនបាច់ចាំបាច់ទៅឆាឆាវឬក៏ធ្វើរឿងអីដែលខ្លាំងខ្លាំងឯងដំបូងឡើយនិយាយមួយគាត់សិនបើនិយាយមួយគាត់គាត់ស្ដាប់បាត់ចូលទេផ្ដាល់ដំណឹងឲ្យឪពុកម្ដាយទាំងសងខាងគាត់ដឹងថាយើងក៏ស្រឡាញ់គាត់យើងក៏មិនចង់ផ្ដាច់ពាក្យដែរព្រោះមើលទៅគាត់គាត់ដូចពេញចិត្តខាងស្រីដែរឪពុកម្ដាយខាងស្រីក៏ស្រឡាញ់គាត់អញ្ចឹងយើងនិយាយស្ដាប់ទៅទុកឲ្យម្ដាយគាត់និយាយជាមួយកូនគាត់វិញហើយបើសិនជាគាត់នៅមិនកែគាត់នៅតែរឹងតឹងអញ្ចឹងទៀតចាប់ទុកថានិស័យរបស់យើងហើយគាត់វាបានត្រឹមតែប៉ុណ្្នឹងអានេះត្រឹមតែគូតដឹងហើយយើងមានបញ្ហាអញ្ចឹងចាប់ថ្ងៃក្រោយដល់ពេលការហើយគាត់មិនសូវពេញចិត្តម៉ែឯងលេងទុកប្តីចោលដែរលេងដាច់ដាច់ជប់អីចឹងទៅអញ្ចឹងមកជុំងុំហើយសង្សារចាស់មកដេកដល់ផ្ទះហើយអានេះបានវាកាន់តែខ្លាំងចា៎អានឹងរោគចិត្តមែនតែនហើយអាណែចាវាអាចមានក្នុងករណីចឹងដែរចឹងណាហ្នឹងហើយចាអរគុណតើលើសុំបន្តទៀតមកចាអូនេះប្រិមិត្តខមមិនតែគាត់ខមមិនទៅសាំងរឿងសាំងរឿងអីណាតែអានខមមិនប្រិមិត្តស្ដាប់ហើយខមមិនគាត់អន់ចិត្តព្រោះគាត់ចូលខមមិនណាណាចាហ្នឹងហើយចាពីខាងបងឈ្មោះថាមៃលីសុខសប្បាយអត់ក្មួយទាំង3និយាយបានល្អក្មួយហើយបងម៉ែណាមេណាសើចាលោក ABC ហើយបងឈ្មោះយឿនកៅនេះក៏ថាសុស្ដីស្រីស្រស់គួរឲ្យស្រឡាញ់ញ៉ាំអីហើយនៅចាហើយនេះបងដាំថ្នោតហេតុថ្ងៃនេះហេតុអីសាំងឡើងថ្លៃម៉េចសាំងសុពែ4200សាំងធម្មតា3700មកស៊ូត3600ចាខ្ញុំក៏ដឹងដែរចាហ្នឹងហើយឥឡូវយើងសុំជួបប្រិមិត្តបងយើងគាត់ចូលរួមចាជំរាបសួរអាឡូចាជំរាបសួរបាទជំរាបសួរបងចាសុំចេញបងបាទបងចាខ្ញុំសុំចូលរឿងអូនផងមាញ់បងចាចាបងចាខ្ញុំចង់ឲ្យគាត់ទៅនិយាយមកពងដៃខាងស្រីបងចាតែប្រតិកម្មប្រាប់គាត់ណាកុំឲ្យគាត់ថាបាយបាយទីសាបានពងដៃខាងស្រីគេអត់ដឹងចឹងបងចាបាទអញ្ចឹងឲ្យខាងផងទៅជម្រាបប្រាប់ពងដៃខាងស្រីឲ្យគាត់ទៅចំការចំណៃទៅព្រោះយើងមានគូតាំងហើយអត់សំដៅដាច់ជប់ម៉ោង1ម៉ោង2អញ្ចឹងវាអត់ដូចយើងជាស្រីខ្មែរវាអត់មានណាបងចាចាចាអរគុណច្រើនបងអរគុណណាដូចនិយាយចឹងប្រិមិត្តអ្នកស្ដាប់ព្រោះវាមិនសូវសមយើងមានគូតដឹងហើយចាត់ទុកថាយើងដូចមានចំណងហើយចាអញ្ចឹងយើងជាមនុស្សស្រីយើងទៅធ្វើអីដល់ម៉ោង2 10ម៉ោង2ម៉ោង3ភ្លឺអូហើយទៅជាមួយនឹងមនុស្សប្រុសទៀតទោះបីគាត់ពីមុនចាហាទោះបីវាមិនមែនជាសង្សាររបស់គាត់ឬក៏ជាអតីតនិយាយទៅវាអត់សមវាអត់សមគ្រប់វិនាទីហ្មងដែលគាត់ធ្វើអញ្ចឹងណានេះឲ្យសមពីខាងប្រិមិត្តរបស់យើងពីខាងបងឈ្មោះថាសវណ្ណាយឹមខ្ញុំធ្លាប់ដើរដល់ម៉ោង3ភ្លឺដែរតែมันបានធ្វើអ្វីដែលมันត្រឹមត្រូវអោះគាត់ចាស់ហាគាត់អត់បានធ្វើអីគ្រាន់តែអង្គុយនិយាយគ្នាលេងអូយសបោរឿងណាបងចាតែចាស់ហាវាអត់សមយើងមានគូតដឹងហើយដូចមិននិយាយមិនអញ្ចឹងគឺមានន័យថាយើងដូចមានចំណងហើយចាហេតុអីក៏គូតដឹងនៅផ្ទះគូតដឹងធ្វើការដោយគូតដឹងហើយយើងមកដើរលេងម៉ោង2ម៉ោង3នេះវាមិនសមបើចាំថាតើតែម្ឯងមានគូតដឹងហើយសំបីតាពួកខ្ញុំជាស្រីនេះឥឡូវសួរថាមានបងមានប្អូននៅផ្ទះបងប្អូននៅផ្ទះហើយស្រីខ្ញុំជាស្រីដើរលេងដល់ម៉ោង3ម៉ោង4ភ្លឺម៉ោង2 10ម៉ោង1ហ្នឹងសួរតើទៅណាតើធ្វើអីចាវាអត់សូវសមអញ្ចឹងណាចាហើយបងត្រីត្រីនេះបងអាហាគាត់ត្រីទេខ្ញុំអានកន្ទុយអត់ដាច់ចឹងបើខាងស្រីធ្វើអញ្ចឹងចាំបាច់ឲ្យគេចូលទៅដឹងធ្វើអីអត់យល់ដែរចាហ្នឹងហើយពីខាងបងប្រូវិតចាគាត់ថាអត់តម្លៃទេមនុស្សស្រីបែបហ្នឹងជាគូដណ្ដឹងនឹងយើងហើយដើរលេងជាមួយប្រុសដាច់យប់ទៀតចាខ្លួនប្រាណមិនដឹងវល់យើងក៏មិនដឹងគេដែរបងជួនកាលគាត់គាត់គ្រាន់តែទៅម្នាក់អនុស្សាវរីយ៍គាត់និយាយណាគេដើរម៉ោង3យើងនិយាយគ្នាលេងម្លកអនុស្សាវរីយ៍ការពីយើងស្គាល់គ្នាដំបូងយ៉ាងម៉េចជួចចត់យ៉ាងម៉េចអីយ៉ាងម៉េចចឹងណាផឹកតែងគាត់និយាយគ្នាលេងហ្នឹងចាណៃអគាត់តែសុំសំណួរបន្តទៀតណាចាលោកសុំបន្ថែមរឿងលោតទឹកមិញតិចព្រោះខាលពូខាងស្វេតនាក 15T មកណាចាគាត់បន្ថែមនាក 5 មិញគាត់លពូនាក 5 ចាគាត់ប្រាប់ថាឥឡូវហ្នឹងគាត់មិញមិនខាន់ប្រូម៉ូទ័រគ្នាមួយស្បាអំពើហើយហ្នឹងតែខ្មៅចាចេញទៅខាង2ខាងលពូខាងស្បាអំពើទៅដល់មុនគាត់ថាឥឡូវហ្នឹងគឺខាត់បានហើយបរោះម្នាក់ហ្នឹងឲ្យគាត់បកលឲ្យប៉លីសខាងតែខ្មៅហើយចាអូមានតែប៉លីសចុះទៅចាប់ចុះទៅឃើញចុះទៅឃើញហ្នឹងឯងគាត់ណាមកផ្លេតនិយាយទៅលឿនដែរលពូគាត់ទៅដែរចាហ្នឹងឯងអញ្ចឹងជំរឿសមត្ថកិច្ចនៅខាងតែខ្មៅគាត់សួរនាំមើលចានេះបងប្រុសស៊ីផា
ាណាវងនេះគាត់បានថតជារូបភាពនៅលើស្ពានផេសម្ងឲ្យទៀតគាត់ថាអត់មានឃើញអ្នកណាគេទេអូយកទៅបានហើយបានឲ្យទៅនិយាយទៅយកទៅតាំងពីយើងផ្ដល់ទៅព្រមព្រៀងមកតែព្រោះដោយសារតែមានសមត្ថកិច្ចនៅគល់ស្ពានខាងខាងហ្នឹងហ្នឹងហើយចាចាតែពេលអញ្ចឹងបើមានបញ្ហាអីគឺប៉លីសគេចោះទៅធ្វើការលឿនព្រមព្រៀងអញ្ចឹងណាតែជំរឿឲ្យក្រុមការងារបើយើងតេតងទៅសមត្ថកិច្ចនៅខាងក្រុងតែខ្មៅមើលសួរនោមថាតើមូលហេតុអីទៅគាត់ចង់លោតទឹកសម្រាប់ខ្លួនអញ្ចឹងចាហ្នឹងហើយខ្ញុំដឹងថាវិបត្តិហើយប៉ុន្តែចង់ថាមានបញ្ហាអីយើងអាចដោះស្រាយបានការស្លាប់មិនមែនជាជំរឿចុងក្រោយទេអញ្ចឹងប្រិមិត្តមានអីគឺយើងអាចភាសាគ្នាបានយើងអាចរកផ្លូវចេញបានចាអរគុណពីកម្មវិធីសំពេសម្រាប់មិនគាត់ទេចាំពីខាងបងត្រីគាត់ថាបើខាងស្រីធ្វើអញ្ចឹងចាំឲ្យគេចូលទៅដឹងទៅអីខ្ញុំអានហើយចាំបងគាត់ថាអត់អានខមមិនគាត់ចាំបងអត់ស្ដាប់ទេចាខ្ញុំអានដើម្បីមិនបងអត់ស្ដាប់ទេចាហ្នឹងហើយអរគុណពីកម្មវិធីសំពេសម្រាប់មួយផ្លែសិនចាខ្ញុំថាមិនចង់និយាយទេតែនិយាយវាចេះតែក្ដៅអញ្ចឹងណាហ្នឹងហើយអរគុណអានោះវាយកមកអានេះវានិយាយជិះមកចង់ឲ្យគេចេញខ្ញុំហ្មងហ្នឹងហើយចង់ឲ្យខ្ញុំធ្លាក់ប្រជាប្រិយភាពហ្មងខ្ញុំប្រកាសព្រៃមកតើអីចុះបងនិយាយចឹងហើយខ្ញុំបានអានហើយហើយនិយាយចឹងហើយចង់ discredit ខ្ញុំមែនតោះឡើយសម្រាប់ចាអរគុណពីកម្មវិធីសំពេសម្រាប់ប្រិមិត្តគេចេះតែឲ្យខ្ញុំមានក្តៅមិនសិនណាតែប៉ិមនុស្សខ្ញុំគឺ slot boat រំទុំសភាពសាសាគូគួរឲ្យឆ្លាញ់មែនតើចាចឹងសម្រាប់ប្រិមិត្តស្នាប់របស់យើងដែលគាត់ត្រូវការនេះទិញប្រេងដុងឆាយនេះប្រិមិត្តស្នាប់របស់យើងនេះយកទៅឆាឈៀនធ្វើម្ហូបអីបានមកឆ្លាញ់នៅក្នុងផ្ទះរបស់លោកអ្នកតែម្ដងដើម្បីជួយថែទាំសុខភាពគ្រួសារយើងណាសម្រាប់ប្រេងដូងឆាបែប ABC គឺផ្សំឡើងពីប្រេងដូងសុទ្ធតែម្ដងចាំមកដបថ្លៃ$6ទិញចាប់ពី5ដបឡើងទៅគឺយើងមានសេវាកម្មនឹងជួយដល់ផ្ទះហើយសម្រាប់សាប៊ូមួយដុំនេះវាមាន10ដុំនៅក្នុងនឹងរួចជាស្រេចហ្មងបើសិនជាទិញរៀងមួយដុំ5500តែបើសិនជាទិញជាដុំ10ដុំតែ50000ណាសម្រាប់លោកអ្នកដែលគាត់ចាប់អារម្មណ៍អាចធ្វើការកម្មងទិញបានចាសេវាកម្មនឹងជួយដល់ផ្ទះសម្រាប់អ្នកដែលគាត់នៅក្រុងភ្នំពេញតើតាមមកលេខគីឡូ061 23 24 និង 25 ឬក៏លោកអ្នកអាចតាក់ទងទៅលេខមនិត09292324 ឬក៏តាក់ទងហោទិញបាននៅក្រុមសាខា23ដុល្លារទៅនៅក្បែរផ្ទះរបស់លោកអ្នកចាប់ពីកម្មវិធីសំពេចសម្រាប់មួយផ្លែសិនសូមអញ្ជើញអញ្ជើញរស់រាន់ជួលស្តង់ដើម្បីដាក់តាំងសម្ភារៈបរិក្ខារនិងគ្រឿងចក្រសំណង់គ្រប់ប្រភេទនៅក្នុងពិព័រណ៍ឧស្សាហកម្មសំណង់ឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវរជាមួយនឹងបញ្ហារូបស្ត្រីបំបាត់ក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serum ตัวเองทุกวันด้วยลิ้นจือมินเห็ดลิ้นจือสกัดเข้มข้นในรูปแบบซอฟต์เจลมีส่วนผสมของวิตามินอีผลิตและนำเข้าจากประเทศเกาหลีรักตัวเองเลือกลิ้นจือมินขยมสระ